ម៉ាស៊ីនប្រោះស្រូវហើយយើងទៅលើបើចាំចាំបាច់ព្រោះដៃដូចមុនបាទនេះម៉ាស៊ីនកូនម៉ាស៊ីនតូចបាទមានអាផ្សេងផ្សេងទាំងទៀតសម្រាប់ពាក់គោយន្តឬអត្រាតានេះអត់ទេយើងអានេះយើងស្ពាយតែម្ដងចាក់សាំងបាទសិនព្រោះស្រូវបាទព្រោះស្រូវអត់ទេបងវ៉ាន់នេះរបស់